សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីហួចាត់ក្រុមហ៊ុន Amazon ដល់ល្បីរបស់ USA អនឡាញបានរចនារូបប្រាសាទអង្គរវត្តរបស់កម្ពុជាដាក់នៅលើក្របបង្គន់និងកំរាលជើងដាក់តាំងលក់តាមអនឡាញកាលពីពេលថ្មីៗនេះរូបប្រាសាទអង្គរវត្តរបស់កម្ពុជាត្រូវបានក្រុមហ៊ុនអនឡាញដ៏ល្បីរបស់សហរដ្ឋអាមេរិក Design យកទៅដាក់នៅលើក្របបង្គន់និងកំរាលជើងដាក់តាំងលក់នៅលើអនឡាញតាមក្រុមហ៊ុន Amazon ដ៏ល្បីយោងតាមក្រុមហ៊ុន Amazon ដ៏ល្បីមួយនេះបានរចនារូបប្រាសាទអង្គរវត្តរបស់កម្ពុជាយើងបានដាក់តាំងលក់នៅតាមអនឡាញបើអ្នកណាចង់ Order វានឹងបញ្ជូនមកឲ្យភ្លាមចំពោះបញ្ហានេះប្រជាពលរដ្ឋកម្ពុជាបានសម្ដែងការមិនពេញចិត្តចំពោះទង្វើនិងសកម្មភាពរបស់ក្រុមហ៊ុនសហរដ្ឋអាមេរិកមួយនេះដែលបានប្រមាថបុព្វបុរសខ្មែរដែលមិនអាចទទួលយកបានឡើយមហាជនបានផ្ញើសារមកកាន់គេហទំព័រយើងដោយសម្ដែងការហួសចិត្តចំពោះក្រុមហ៊ុន Amazon ដល់ល្បីរបស់ USA Online មិនគួរវាយករូបប្រាសាទអង្គរវត្តដែលជាអរូបីនៅលើពិភពលោកមកបង្ហាញនៅលើ Online Shopping នេះសោះជួយ Share ឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នាបានដឹងឮផងជាគឺយើងហួសចិត្តខ្លាំងមែនទែនដែលឃើញប្រាសាទអង្គរវត្តដែលជាសម្បត្តិបេតិកភណ្ឌមិនអាចកាត់ថ្លៃបានរបស់កម្ពុជាក៏ដូចជាសម្បត្តិអរូបីរបស់កម្ពុជារបស់យើងបានឃើញនៅលើកំរាលជូតជើងក៏ដូចជាគម្របបង្គន់ដែលក្រុមហ៊ុន Amazon បានផុសលក់នៅក្នុងពេលថ្មីៗនេះមានបងប្អូនខ្មែរយើងសម្ដែងការមិនពេញចិត្តជាច្រើនមែនទែនក្រោយពេលដែលបានឃើញរូបទាំងអស់នេះវាហាក់បីដូចជាប្រមាថក៏ដូចជាមើលងាយទៅដល់ប្រាសាទអង្គរវត្តរបស់យើងបើសិនជាយើងឃើញរូបទាំងអស់នេះរចនានៅលើកន្លែងណាមួយគឺពិតជាមិនអីនោះទេប៉ុន្តែនេះរចនានៅក្នុងកន្លែងបន្ទប់ទឹកក៏ដូចជាកំរាលជូតជើងគឺវាហាក់បីដូចជាមិនសមទៅនឹងរូបទាំងអស់នេះទាល់តែសោះយ៉ាងណាមិញយើងនឹងតាមមើលទាំងអស់គ្នាថាតើនឹងមានដំណោះស្រាយបែបណាក៏ដូចជាមានការអន្តរាគមន៍បែបណាទៅលើរូបទាំងអស់នេះចាតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា